បើអ្នកមើលឃើញវីដេអូនេះនៅពេលយប់មែនសិនតែមិត្តភក្តិឲ្យចូលមើលផងប្រយ័ត្នខ្លាចគេមិនលឺនៅកណ្ដាលព្រៃដ៏ស្ងប់ស្ងាត់បុរសម្នាក់កំពុងដេកសម្រាកនៅលើខ្ទង់ខ្ពស់ប៉ុន្តែមានអ្វីម្យ៉ាងយ៉ាងចម្លែកយប់កាន់តែជ្រៅភាពងងឹតកាន់តែគ្របដណ្ដប់ស្រាប់តែមានសំឡេងចម្លែកចម្លែកបានមិនលឺឡើងធ្វើឲ្យគាត់ភ្ញាក់ផ្អើលជាខ្លាំងវាមិនមែនជាសត្វហើយក៏មិនមែនជាមនុស្សធម្មតាដែរតើវាជាអ្វី ชิบหายแล้วผมโดนหลอกเนี่ย ស្ដាប់សំឡេងនេះវាមិនមែនជាសំឡេងមនុស្សទេវាជាសំឡេងសោកដែលចេញពីភាពងងឹតដែលគួរឲ្យខ្លាចសោកចំមកឲ្យភាពភ័យខ្លាចរបស់មនុស្សហើយវាកំពុងដើរចុះឡើងចុះឡើងហាក់ដូចជាកំពុងលេងសើចជាមួយបុរសនោះអញ្ចឹងតើអ្នកមើលឃើញទេរូបរាងដ៏ព្រឺព្រួចកំពុងដើរទៅដើរមកនៅខាងក្រោមនោះដូចជាកំពុងរងចាំបុរសនោះអញ្ចឹងដូច្នេះហើយនៅក្នុងព្រៃអ្នកមិនមែននៅម្នាក់ឯងទេមានអ្វីម្យ៉ាងកំពុងនៅជាមួយអ្នកក៏ថាបាន។